្ថានភាពប្រវត្តិសាស្ត្ររបស់កម្ពុជានៅសតវត្សទី20គេឃើញថាមានការប្រែប្រួលជាលំដាប់នៅឆ្នាំ1953បារាំងបានប្រគល់ឯករាជ្យទៅឲ្យសម្ដេចព្រះនរោត្តមសីហនុនៅថ្ងៃទី18ខែមីនាឆ្នាំ1970សម្ដេចព្រះនរោត្តមសីហនុត្រូវរដ្ឋសភាកម្ពុជាបោះឆ្នោតតំណែងចេញពីប្រមុខរដ្ឋទន្ទឹមនឹងនេះដែររបបសាធារណរដ្ឋខ្មែរក៏បានប្រសូតឡើងក្រោមការដឹកនាំដោយមេតបដែលស្និទ្ធនឹងសម្ដេចព្រះនរោត្តមសីហនុគឺលោកលន់ណុលរបបថ្មីនេះត្រូវបានប្រជាពលរដ្ឋរំពឹងថានឹងនាំសេរីភាពរីកចម្រើនដោះស្រាយស្ថានភាពនយោបាយរវាងកម្ពុជានិងកងទ័ពប្រជាជនយួនដែលបានតាំងទីលំនៅនិងធ្វើជាមូលដ្ឋានយោធាក្នុងទឹកដីកម្ពុជាក្តីសង្ឃឹមបានរលាយមួយរំពេចជំនួសវិញដោយសង្គ្រាមហែកហួរផ្ទៃក្នុងរវាងកងទ័ពសាធារណរដ្ឋរបស់លោកលន់ណុលនិងកងទ័ពខ្មែរក្រហមដែលកើតយ៉ាងឆាប់រហ័សបន្ទាប់ពីសម្ដេចព្រះនរោត្តមសីហនុបានអំពាវនាវឲ្យខ្មែរដែលមានស្វាមីភក្តិជាមួយព្រះអង្គចូលព្រៃម៉ាគីធ្វើសង្គ្រាមដណ្ដើមអំណាចឲ្យព្រះអង្គវិញកងទ័ពខ្មែរក្រហមដែលមានមូលដ្ឋានក្នុងព្រៃម៉ាគីត្រូវបានគេដឹងថាមានការជួយជ្រោមជ្រែងអស់ពីកម្លាំងកាយចិត្តដោយកងទ័ពយួនដែលបានលាក់ខ្លួនក្នុងព្រៃនោះស្រាប់នយោបាយបង្កើតសង្គ្រាមដើម្បីបំផ្លាញប្រទេសខ្លួនឯងបានបន្សល់ទុកនៅទួលលេខពលរដ្ឋខ្មែរជាង3លាននាក់ត្រូវបានសម្លាប់ដោយរបបខ្មែរក្រហមសម្បត្តិធនធានជាតិខ្មែរត្រូវបានយួននឹងចិនលួចដឹកយកទៅប្រទេសគេធ្លាប់ជាអតីតខ្មែរវៀតមិញលោកប៉ែនសវណ្ណកើតនៅថ្ងៃទី5ខែមេសាឆ្នាំ1936ក្នុងឃុំសំរោងស្រុកតាមកក់ខេត្តតាកែវស្ទើរជាកន្លះជីវិតរបស់លោកប៉ែនសវណ្ណធំនឹងក្តីនឹងបានសិក្សាពីមនោគមវិជ្ជារបស់ខ្មោចយួនហូជីមិញក្នុងប្រទេសយួននៅថ្ងៃទី2ធ្នូឆ្នាំ1978លោកប៉ែនសវណ្ណបានក្លាយជាស្ថាបនិកជាន់ខ្ពស់ជាងគេដោយបានបង្កើតរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលមានអតីតខ្មែរក្រហមភូមិភាគបូព៌ាដូចជាសមមិត្តហ៊ុនសែនសមមិត្តជាស៊ីមហេសំរិនជាសមាជិកនៅថ្ងៃទី7ខែមករាឆ្នាំ1979រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបានផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យដែលដឹកនាំដោយប៉ុលពតក្រោមការគ្រប់គ្រងយ៉ាងពេញទំហឹងពីកងទ័ពយួនពីកងពលធំៗពីរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាទៅជារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាក្រោមការដឹកនាំដោយបកកុម្មុយនីសកម្ពុជានៅថ្ងៃទី27ខែមិថុនាឆ្នាំ1981លោកប៉ែនសវណ្ណត្រូវបានលើកបន្ទប់ជានាយករដ្ឋមន្ត្រីខ្មែរក្រោមរបបក្រុងហាណូយជីវិតលេចអណ្ដែតរបស់នាយករដ្ឋមន្ត្រីរូបនេះត្រូវបានគេមើលឃើញថាក៏អីនាយករដ្ឋមន្ត្រីដែលអង្គុយបានត្រឹមតែកន្លះឆ្នាំប៉ុណ្ណោះដោយក្រុងហាណូយបានទាញទម្លាក់ចេញពីនាយករដ្ឋមន្ត្រីវិញនៅថ្ងៃទី4ខែធ្នូឆ្នាំ1981បើតាមសិភៅដែលចងក្រងដោយលោកវ៉ាន់ឌីកាអុនបានលើកឡើងថាការទម្លាក់លោកប៉ែនសវណ្ណបណ្ដាលមកពីនៅក្នុងឆ្នាំ1979ទៅដល់ឆ្នាំ1981លោកប៉ែនសវណ្ណបានប្រមូលបញ្ញវន្តនិងអ្នកឯកទេសខ្មែរចំណានដែលនៅសេសសល់ពីការកាប់សម្លាប់ក្រោមរបបខ្មែរក្រហមមកឲ្យរៀបចំកសាងប្រទេសឡើងវិញតាមរបៀបមួយខុសពីការដាក់ទិសរបស់ក្រុងហាណូយនិងរបស់មជ្ឈិមបក្សនៅថ្ងៃទី12ខែតុលាឆ្នាំ1979លោកប៉ែនសវណ្ណបានជួបលោកប្រេសណេហូនៅទីក្រុងមូស្គូក្នុងគោលដៅរកបង្អែកផ្ទាល់ដោយមិនចាំបាច់ឆ្លងកាត់យួនហាណូយលោកប៉ែនសវណ្ណក៏បានប្រឆាំងទៅនឹងមេគីនៃការបញ្ជូននិគមយួនមករស់នៅកម្ពុជាក្រោយពីការទម្លាក់ចេញពីតំណែងជានាយករដ្ឋមន្ត្រី
លោកប៉ែនសវណ្ណត្រូវបានយួនបញ្ជូនយកទៅដាក់គុកអស់រយៈពេល10ឆ្នាំនិង52ថ្ងៃក្នុងប្រទេសយួនបន្ទាប់ពីកម្ពុជាទទួលបានសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសក្នុងឆ្នាំ1991លោកប៉ែនសវណ្ណត្រូវបានយួនដោះលែងឲ្យមានសេរីភាពវិញហើយបានវិលចូលកម្ពុជានៅថ្ងៃទី25ខែមករាឆ្នាំ1992ផ្លាស់ប្ដូរពីជីវិតអ្នកជាប់ទោសរបស់យួនលោកប៉ែនសវណ្ណបានងាកមកចាប់អាជីពជាអ្នកនយោបាយលោកបានក្លាយជាប្រធានគណៈបកនយោបាយមួយនៅកម្ពុជានិងបានចូលរួមបោះឆ្នោតតែគណៈបករបស់លោកមិនបានទទួលអាសនៈក្នុងរដ្ឋសភាឡើយក្រោយពីបរាជ័យក្នុងជីវិតជាអ្នកនយោបាយនិងជាប្រធានគណៈបកមួយលោកប៉ែនសវណ្ណបានដឹកនាំសមាជិកសមាជិការបស់បកលោកមកបង្រួបបង្រួមជាមួយគណៈបកសិទ្ធិមនុស្សដែលមានលោកកឹមសុខាជាប្រធានយ៉ាងនេះក្តីលទ្ធផលការបោះឆ្នោតក្នុងឆ្នាំ2008លោកប៉ែនសវណ្ណនៅតែមិនអាចរកកៅអីតំណាងរាស្ត្រសម្រាប់ខ្លួនលោកក្នុងរដ្ឋសភាដដែលឆ្នាំ2012បន្ទាប់ពីច្របាច់បញ្ចូលគ្នារវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សបង្កើតបានបកសង្គ្រោះជាតិមកទស្សនៈថ្ងៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5នៃឆ្នាំ2013លោកប៉ែនសវណ្ណបានសម្រេចបំណងលោកបានក្លាយជាអ្នកតំណាងរាស្ត្រនៅមណ្ឌលខេត្តកំពង់ស្ពឺជីវិតជាអ្នកដឹកនាំជៀសមិនផុតពីការសរសើរនិងការដាក់ទោសរិះគន់និងសោកស្ដាយលាក់ពីសំណាក់មជ្ឈដ្ឋាននានាឡើយលោកប៉ែនសវណ្ណក៏ជាមេដឹកនាំកម្ពុជាមួយរូបស្ថិតក្នុងរូបភាពសរសើររិះគន់សោកស្ដាយផងដែរមតិខ្លះលើកឡើងថាការបាត់បង់លោកប៉ែនសវណ្ណដូចជាបាត់បង់អាចកំបាំងប្រវត្តិសាស្ត្រដ៏កម្រការបាត់បង់លោកប៉ែនសវណ្ណក៏ដូចជាការបាត់បង់បញ្ញវន្តស្នេហាជាតិមួយរូបលោកប៉ែនសវណ្ណក៏ជាមេដឹកនាំខ្មែរមួយរូបដែលហ៊ានប្រឆាំងនឹងគោលនយោបាយរបស់របបក្រុងហាណូយឯមតិខ្លះទៀតបានលើកឡើងបង្កប់អត្ថន័យដែលពិបាកនឹងយល់ថាលោកប៉ែនសវណ្ណស្លាប់ក្នុងបេសកកម្មយួនជាអវសានស្ថាបនិកពីធ្នូលោកប៉ែនសវណ្ណបានទទួលមរណភាពហើយកាលពីថ្ងៃសៅរ៍ទី29ខែតុលាឆ្នាំ2016វេលាម៉ោង7យប់នៅឯគេហដ្ឋានរបស់លោកក្នុងក្រុងដូនកែវខេត្តតាកែវតាងនាមឲ្យក្រុមការងារវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំបាទសូមឧទ្ទិសកុសលដល់សពលោកប៉ែនសវណ្ណសូមឲ្យលោកបានទៅកាន់សុគតិភពបាទខ្ញុំសវណ្ណធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញ។